WhatsApp នៅទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូមួយទាក់ទងនឹងអត្រាកម្មសិទ្ធិបាទដោយសារតែខ្ញុំខានធ្វើវីដេអូយូរហើយឥឡូវមួយទៀតសូមជួយ subscribe channel របស់ខ្ញុំអូខេបាទអញ្ចឹងកុំឲ្យខានពេលយូរយើងទៅមើលតោះអូខេតោះបាទឥឡូវយើងចូលដល់ក្នុង computer របស់យើងវិញបាទនិយាយអំពីអត្រាកម្មសិទ្ធិបាសនេះអត្រាកម្មសិទ្ធិបាសទី1ហ្នឹងគឺអត្រាកម្មបាទអត្រាកម្មគឺជាប្រតិកម្មសាបប្រតិកម្មសាបជាប្រតិកម្មរវាងអ៊ីយ៉ង់អ៊ីដ្រូញូមរបស់អាស៊ីតនិងអ៊ីយ៉ង់អូហាដូរបស់បាសឧទាហរណ៍ស្មីងស្មីការចំនួន3នេះស្មីការទី1គឺស៊ូតអណោហាបំបាយទៅបានជាអណាបូកបូកនឹងអូហាដូបាទទី2ហ្នឹងគឺអាស៊ីតក្លូរីត្រិចបូកជាមួយទឹកបានជាយ៉ងនីត្រូញូមបូកនឹងអូក្លរដកបាទហើយយ៉ងនីត្រូញូមនឹងអូហដកដែលទទួលបាននេះគឺប្រតិកម្មជាមួយគ្នាបានក្លាយជាពីទឹកបាទនេះជាប្រតិកម្មបន្សាបាទអាស៊ីតទឹកអត្រាកម្មឬអត្រាមានអាស៊ីតបាទជាដំណងឬបច្ចេកទេសដែលគេប្រើនៅទីពិសោធន៍ដើម្បីកំណត់កំហាប់ solution អាស៊ីតឬបាសមិនស្គាល់កំហាប់ដោយប្រើ solution បាសឬអាស៊ីតដែលស្គាល់កំហាប់ច្បាស់លាស់ solution ដែលស្គាល់កំហាប់ហៅថា solution standard បាទអញ្ចឹងប្រតិកម្ម2ហ្នឹងនេះប្រតិកម្ម2ហ្នឹងមានមួយស្គាល់កំហាប់អញ្ចឹងដូចឧទាហរណ៍ក្នុងនេះមានគេរកកំហាប់យងទៅញោមអញ្ចឹងគេនឹងប្រាប់អូហដកនិងមានអូហដកដែលប្រើហើយបាទអញ្ចឹងយើងអាចកំរើកស្គាល់កំហាប់បានទៅស្ដាយបន្ទាប់ចំណុចទី2គឺចំណុចសមមូលអាស៊ីតបាសចំណុចសមមូលអាស៊ីតបាសគឺចំណុចដែលបរិមាណអាស៊ីតឬនឹងបរិមាណបាសប្រតិកម្មអស់ពី solution ហើយគេប្រើអង្គចង្អុលពណ៌ជាសញ្ញាប្រាប់ឲ្យដឹងថាចំណុចសមមូលអាស៊ីតបាសកើតមានបាទទំនាក់ទំនងបរិមាណនៅចំណុចសមមូលអាស៊ីតបាសគឺ CA VA ស្មើនឹង CB VB បាទ VA CA គឺកំហាប់អាស៊ីត CB គឺកំហាប់បាសVA គឺមានអាស៊ីត VB គឺមានបាសទី3ជម្រើសអង្គធាតុចង្អុលពណ៌បាទអង្គធាតុចង្អុលពណ៌ជាសារធាតុសរីរាង្គដែលពណ៌របស់វាអាស្រ័យនឹង pH បាទនៅខាងក្រោមជាតារាងបាទនេះជាអង្គធាតុចង្អុលពណ៌ប្រភេទនៃអង្គធាតុចង្អុលពណ៌តំបន់ប្រែពណ៌តំបន់ប្រែពណ៌ហ្នឹងគឺកម្រិត pH បាទអានេះពណ៌របស់អាស៊ីតនិងពណ៌របស់បាសគឺមានទី1ហ្នឹងគឺអេរីយ៉ាងទីនបាទចំណុចប្រែពណ៌តំបន់ប្រែពណ៌របស់ pH របស់វាគឺមាន 3.1 ទៅ 4.4 បាទពណ៌របស់អាស៊ីតគឺក្រហមពណ៌ទឹកកលបាសគឺពណ៌លឿងខ្ចីរីឯប្រូម៉ូទីមុលឃ្យូតំបន់ប្រែពណ៌របស់វាគឺ 6.0 ទៅ 7.6 ហើយពណ៌របស់អាស៊ីតគឺពណ៌លឿងពណ៌របស់បាសគឺពណ៌ខៀវមួយវិញទៀតផេណុលប្តាលីនគឺតំបន់ប្រែពណ៌របស់វាគឺ 8.2 ទៅ 10 បាទពេលដែលនៅក្នុងសូសុងអាស៊ីតគឺវាអត់មានពណ៌ទេប៉ុន្តែបើវានៅក្នុងសូសុងបាសគឺវាចេញពណ៌កលាបបាទហើយនេះគឺជារបៀបប្រើប្រាស់អង្គចង្អុលពណ៌បាទអត្រាកម្មអាស៊ីតខ្លាំងនិងបាសខ្លាំងប្រើអង្គចង្អុលពណ៌ប្រូម៉ូទីមុលឃ្យូបាទហើយយើងត្រូវចាំថាឲ្យតែអត្រាកម្មអាស៊ីតខ្លាំងបាសខ្លាំងយើងប្រើអង្គចង្អុលពណ៌ប្រូម៉ូទីមុលឃ្យូដើម្បីដឹងពីសមមូលអាស៊ីតបាស
មួយទៀតគឺអត្រាកើនអាស៊ីតខ្សោយដោយបាសខ្លាំងមួយទៀតដោយប្រើអង្គជំងឺពណ៌ phenol phthalein អញ្ចឹងយើងចាំថាឲ្យតាបាសខ្លាំងអាស៊ីតខ្សោយ phenol phthalein បាទមួយទៀតគឺអត្រាកម្មបាសខ្សោយដោយអាស៊ីតខ្លាំងអញ្ចឹងគេប្រើអង្គជំងឺពណ៌ eryngitis បាទដោយសារវាតាមកម្រិត pH តំបន់ pH របស់វាអញ្ចឹងគេប្រើរៀងខ្លួនវាមានកន្លែងដែលត្រូវប្រើវាបាទអញ្ចឹងយើងមានកំណត់គំរូខាងក្រោមបាទខ្ញុំអានវានឹងស្ដាប់អញ្ចឹងគេមានសូលូសុង1ដែលមានអាស៊ីតក្លូរីដ្រិចមិនស្គាល់កំហាប់ចំនួន40មីលីលីត្រដែលគេយកទៅធ្វើអត្រាកម្មជាមួយសូលូសុងស៊ូត NaOH ហ្នឹងកំហាប់ 0.55 មហើយគេប្រើមាត្រសូលូសុងស៊ូតអស់ចំនួន 24.64 មីលីលីត្រគេសង្កេតឃើញថាសូលូសុងដល់ចំណុចសមមូលអាស៊ីតបាសបាទអញ្ចឹងក្នុងករណីហ្នឹងគេប្រើដើម្បីដឹងថាចំនួនសមអាស៊ីតបាសហ្នឹងគេប្រើអង្គជំងឺពណ៌ហើយបាទអញ្ចឹងយើងចង់ដឹងយើងទៅមើលនិតិកម្មកបាទទី1ហ្នឹងគឺចំណុចកហ្នឹងគឺតើប្រតិកម្មខាងលើនេះគេប្រើប្រាស់អង្គជំងឺពណ៌អ្វីបាទហើយខករណីកំហាប់ជាមូលរបស់សូលុងអាស៊ីតក្លូរីដ្រិចបាទតោះឥឡូវកុំឲ្យរងចាំពេលយូរយើងទៅមើលលំហាត់យើងទៅមើលចម្លើយទាំងអស់នេះបាទឬក៏ solution ចម្លើយកហ្នឹងគេប្រើប្រាស់អង្គហ៊ីដ្រូអល់ពណ៌ប្រូម៉ូទីម៉ូលឃ្យូលដោយសារតែប្រតិកម្មនេះជាប្រតិកម្មរវាងអាស៊ីតខ្លាំង HCl និងបាសខ្លាំង NaOH បាទអាពួកនេះគឺអានេះម៉ូណូបាសម៉ូណូអាស៊ីតខ្លាំងនេះម៉ូណូខ្លាំង HCl ហ្នឹងអានេះគឺម៉ូណូបាសខ្លាំងបាទបាសអ៊ីត្រូលីសនេះបាសអ៊ីដ្រូអុកស៊ីតបាសអ៊ីដ្រូអុកស៊ីតបាទខគេនេះកំហាប់ជាមូលនៃអាស៊ីតក្លូរីដ្រិចបាទពីមួយគេមានប្រតិកម្មគេមានសមត្ថកម្មបាទគេប្រាប់មាត្ររបស់អាស៊ីតក្លូរីដ្រិចចំនួន40មីលីលីត្រអញ្ចឹងបំបែកទៅជាលីត្រស្មើនឹង 0.04 លីត្រហើយគេប្រាប់មាត្ររបស់ស៊ូតដែលប្រើអស់គឺ 24.64 មីលីលីត្រអញ្ចឹងបែរជាលីត្រស្មើនឹង 0.02 024.64 លីត្របាទក្នុងករណីយើងត្រូវតែបំបែកព្រោះថាខ្នាតវាគឺគិតជាលីត្របាទរួមមុនវាមួយទៀតគេប្រាប់កំហាប់ស៊ូតដែរគឺ 0.55 មបាទអញ្ចឹងយើងទៅមើលសមីការបាទសមីការមាន3ចំនួន3ទី1នឹងគឺបំបែកស៊ូតទី2គឺបំបែកអាស៊ីតក្លូរីដ្រិចក្នុងទឹកហើយទី3នឹងគឺប្រតិកម្មសាប់រវាងអូហាដកនិងយើងត្រូវញោមដែរវាបំបែកចេញមកបាទនេះគឺសមីការទី1អាស៊ីតស៊ូតបំបែកបានជាអូហាដកនិងអឺបំបែកជាអូហាដកនិងសូដ្យូមបូកទី2អាស៊ីតក្លូរីដ្រិចបូកជាមួយទឹកបានជាយើងទៅញោមបូកនឹងក្លរដហើយប្រតិកម្មទី3គឺសមីការទី3គឺយើងទៅញោមបូកនឹងអូហាដកបានពីទឹកអញ្ចឹងយើងមានរូបមន្តរបស់យើងដើម្បីកណនីរឹកកំហាប់ជាមូលរបស់អាស៊ីតហ្នឹងបាទតាមរូបមន្តបាទតាមរូបមន្តសៃអាវៃអាស្មើសៃបេវៃបេអញ្ចឹងក្នុងករណីហ្នឹងយើងរឹកសៃអានេះបាទនៅសៃអាហ្នឹងអញ្ចឹង
នាំឲ្យ CA ស្មើនឹង CB VB ចែកនឹង VA បាទដោយសារតែយើងបានរៀបរាប់លើសមរកម្មហើយអញ្ចឹងយើងមកចាត់នីយវាតែម្ដងទៅបាទអានេះគឺ0.55m គូននឹង 0.02464 ចែកនឹង 0.04 បាទអញ្ចឹងយើងចម្លើយស្មើ 0.3380m អញ្ចឹងយើងមិនបាច់យើងខ្នាត់មួយទៀតមិនបាច់ខ្នាត់មួយទៀតគឺតែដឹង m ជាស្អីបាទ m ជាខ្នាត់កំហាប់តែខ្នាត់កំហាប់មែនទែនគឺ 0.0038 មូលក្នុង1លីត្របាទអញ្ចឹងដូចនេះកំហាប់របស់ sodium acid HCl គឺ 0.338m ឬក៏ស្មើនឹង 0.338 មូលក្នុង1លីត្របាទអរគុណសម្រាប់ការទស្សនាសូមជួយ subscribe ដើម្បីទទួលបាននៅមេរៀនថ្មីថ្មីហើយអរគុណខ្លាំងមែនទែន thank you so much hope you guys enjoy with this clip anyway hope you all hitthe button subscribe for more video បាទឥឡូវមានតែប៉ុណ្ណឹងទេអញ្ចឹងសូមសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្ត video ហ្នឹងហើយកុំភ្លេចជួយ subscribe នៅខាងក្រោមដើម្បីមើល video ថ្មីៗដែលខ្ញុំ update បន្តបន្តអូខេប៉ុណ្ណឹងហើយ bye bye